chúng mình xua bụng mày bông hồn ở khnề thằng ngày này khi bàn bàn một đòn vọt bòi cha mà đòn thiệt hơi đâm bay một thọt rất tít đâm bay một hàng bông hồn bà này cứ nhôm một thọt nó bê là nghĩa đại dịch ngày ti mà phải bẩm bơ khai với chị ca cho năm pi pon mà phải bay nịp to bộ tha dụng này cứ chơi dụng bẩn đại rất tít đôi chân hơi tam bọn này ní tay tay thưa rất tít sầm rạp chiêu oi bật bọt sắt đại quạt mò bẩn đại rất tít đại quạt mình bàn thưa rất tít pi tiệt mò sạch nứng គឺអាចមកជាប្រតិទិនពីវត្តបានព្រោះថាបច្ច័យដែលបានពីការជាប្រតិទិននេះគឺនឹងប្រគេនជូនព្រះសង្ឃដើម្បីយកទៅអភិវឌ្ឍវត្តក៏ដូចជាសាងសង់នៅសមិទ្ធផលនានានៅក្នុងវត្តផងដែរបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអញ្ជើញមកមើលមកប្រតិទិនដែលវត្តបោយចាបានធ្វើតើស្អាតយ៉ាងណាអញ្ចឹងរាល់ ប្រតិទិននេះមួយតែងតែមានចំណុចខុសគ្នាមិនដូចគ្នាទេបងប្អូនរឹងនាំអារម្មណ៍បងប្អូនមកមើលប្រតិទិនខាងនេះម្ដងបងប្អូននេះមកមានម៉ូតផ្សេងៗគ្នាច្រើនណាស់បងប្អូនបាទនេះឃើញមានរូបបេះដូងកដាលហ្នឹងបងប្អូនមើលទៅស្អាតណាបាទនេះម៉ូតដូចស្លាប់មនអញ្ចឹងបងប្អូនដូចស្លាប់អសីទុនល្មើយហ្មងបងប្អូនមើលទៅបាទមានក្បាច់ភ្ញីផ្សេងៗគ្នាបងប្អូនបាទខ្លះមានបីជួរខ្លះមានពីរជួរបាទ ខ្លះមានមួយត្របកពីរត្របកអីចឹងទៅបាទធ្វើម៉េចឲ្យខុសគ្នាបងប្អូនអត់ឲ្យមកដូចគ្នាទេតាមបីបងប្អូនងាយស្រួលរើសតាមចំណូលចិត្តរៀងខ្លួនណាបាទហើយពណ៌ក៏សម្រាប់សម្រាំងពណ៌ផ្សេងៗគ្នាដែរបាទពេលខ្លះពណ៌ដូចគ្នាមែនក៏យើងលាយលបាយពណ៌ឲ្យខុសគ្នាកន្លែងផ្សេងៗតិចដែរចឹងបាទចាំមើលទៅឃើញថាច្រើនម៉ូដច្រើនម៉ាក់មែនទែន តើបងប្អូនពេញចិត្តមកមួយណាហើយឬនៅបងប្អូនបាទបងប្អូនពេញចិត្តហើយអាចមកជាវនៅលីរត្រីជប់នេះបានណាបងប្អូនបាទដើម្បីឲ្យលោកទីលោកតាគាត់បានបច្ច័យគេមិនសងដូចជាគេនឹងហាន់ប្រសងអីផងដែរបាទអញ្ចឹងអរគុណបងប្អូនដែលតាមដានទស្សនាវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ចប់សូមជួយ follow page ម្នាក់មួយផងខ្ញុំបាទនឹងផ្តិតយកទស្សនភាពនានាដែលមាននៅក្នុងវត្តនិងក្នុងសហគមន៍ផ្សេងៗទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា.